ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកប្រាប់បងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាឬក៏បងបងណាដែលគាត់នៅចិត្តផ្សារទួលសង្កែឬក៏ផ្សារសំឋានណាចាអញ្ចឹងបងប្អូនដែលគាត់ចង់ប្រើប្រាស់នៅគ្រីមទឹកអង្កររបស់ខាងប្អូនណាគឺជាគ្រីមទឹកអង្ករដែលយើងធ្វើបែបធម្មជាតិសុទ្ធសុទ្ធចាបងបងជាច្រើនដែលគាត់បានសាកល្បងប្រើហើយគឺគាត់ប្រើហើយគាត់ជាប់ចិត្តហ្មងគាត់ប្រើអស់គាត់ជួយទិញទៀតគាត់ប្រើអស់គាត់កំងទៀតអញ្ចឹងណាហើយថ្ងៃនេះក៏ពិសេសខ្លាំងមែនតែនសម្រាប់បងស្រីចាសម្បត្តិនារីគឺគាត់ប្រើត្រូវហើយគឺគាត់យកទៅលក់តហើយអ្វីដែលពិសេសទៀតនោះគឺគាត់ជាអ្នកលក់គ្រឿងក្អូបនៅផ្សារទួលសកែហ្នឹងហ្មងអញ្ចឹងសម្រាប់បងបងណានៅចិត្តផ្សារទួលសកែអីអត់ចង់កំងខាងនាងខ្ញុំអស់ថ្លៃសេវា1រៀលកន្លះឬក៏2រៀលអីចឹងណាបងប្អូនអាចទិញនៅចិត្តផ្សារហ្នឹងក៏បានដែរគាត់បានយកអឺទៅលក់តអញ្ចឹងណាអញ្ចឹងគ្រីមទឹកអង្ករនេះគឺមានលក់នៅបងស្រីសម្បត្តិនារីចាខ្ញុំនឹងដាក់ page គាត់នៅលើអេក្រង់នេះបងប្អូនអាចមើលតាមហ្នឹងអាចតាក់ទងគាត់បានអឺងាយស្រួលទិញអញ្ចឹងណាចាហើយចំពោះតម្លៃក្នុងមួយដបនេះអឺតែ3ដុល្លារចាចំណុះវា50 ml 3ដុល្លារ3ដុល្លារបងប្អូន3ដុល្លារ3ដុល្លារហ្នឹងបងប្អូនប្រើមិនឆាប់អស់ទេណាបងប្អូនប្រើបានយូរណាមួយដបហ្នឹងណាបងប្អូនប្រើជាប្រចាំថ្ងៃអាចបានមួយខែទៅមួយខែជាងតិចតួចចាហើយអ្វីដែលពិសេសពេលដែលលាបហើយចាពេលដែលលាបហើយហ្នឹងគឺធ្វើឲ្យផ្ទៃមុខរបស់យើងទន់ហើយរលោងរលោងហ្មងហើយជាពិសេសវាជួយឲ្យមុខយើងកាន់តែមានសំណើមមុខបងប្អូនណាដែលគាត់ស្ងួតណាជ្រីវជួញស្ងួតខ្មៅស្អាប់អីគាត់លាបជាមួយនឹងគ្រីមតង្កនេះទៅគឺវាជំនួយបានច្រើនខ្លាំងមែនតើហើយវាជួយទាំងការពីស្បែកមុខរបស់យើងជួយទាំងបណ្ដុះកោសិកាស្បែកមុខយើងមកវិញដែរចាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចង់យកទៅលក់បន្តខ្ញុំក៏មានបោះដុំដែរដោយសារអីដោយសារតែគ្រីមតង្កយើងនេះបងបងអាចយកទៅលក់តបានគឺវាអត់ងាយខូចទេហើយអក៏អត់ចាំបាច់ដាក់ក្នុងទូទឹកកកដែរក៏ទុកបានច្រើនខែដែរចាចាប់ពី6ខែឡើងទៅរហូតដល់1ឆ្នាំចាអញ្ចឹងបងបងអាចអាចតាក់ទងកំងនាងខ្ញុំបានណានាងខ្ញុំនឹងធ្វើបោះដុំតម្លៃជូនតែម្ដងចាគឺតម្លៃពិសេសជូនបងបងយកទៅលក់តក៏បានចំណេញគួរសមតនាងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបាយបាយចាំជួបគ្នាវីដេអូក្រោយទៀតកុំភ្លេចជួយ share ក៏ដូចជា follow page ផងណាបើសិនជាមិនទាន់ចុច follow page ណាហើយបងបងណាដែលគាត់ចង់ទិញបន្តឲ្យតាក់ទងមកនាងខ្ញុំបាននាងខ្ញុំនឹងធ្វើថ្មីថ្មីជូនតែម្ដងចាអរគុណសូមជម្រាបលាបាយបាយ។